Hello everyone សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីយកមកចែករំលែកអ្នកទាំងអស់គ្នាហើយមេរៀនរបស់យើងថ្ងៃនេះគឺកម្រិត elementary យើងនឹងនិយាយអំពីការងារនិងកន្លែងធ្វើការងារបាទដែលនៅក្នុងភាសាអង់គ្លេសយើងហៅថា jobs and places of work បាទ jobs បានន័យថាការងារ and និងបាទ place កន្លែងទីកន្លែងណា place of work ទីកន្លែងធ្វើការងារបាទអញ្ចឹងសរុបមកយើងប្រែថាការងារនិងកន្លែងធ្វើការងារបាទម្ដងទៀត jobs and places of work បាទមូលហេតុដែលយើងបញ្ចេញសំឡេង places គឺដោយសារ place វាជាឯកវចនៈបាទហើយពហុវចនៈយើងថែម s អញ្ចឹងវាភ្ជាប់ដល់សំឡេង es ហ្នឹង sis បាទអញ្ចឹងយើងអានថា places បាទម្ដងទៀត jobs and places of work បាទហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកចំនួន12ពាក្យយកមកចែករំលែកទាំងអស់គ្នាបាទហើយពាក្យទី1របស់យើងគឺពាក្យ a teacher បាទ a teacher ទាំងអស់គ្នាប្រហែលជាបានដឹងហើយណា a teacher យើងប្រែថាគ្រូបង្រៀនបាទគ្រូបង្រៀនបាទហើយពាក្យទី2របស់យើងគឺ a doctor បាទ a doctor ប្រែថាគ្រូពេទ្យបាទវេជ្ជបណ្ឌិតឬក៏គ្រូពេទ្យបាទអញ្ចឹងពាក្យទី3របស់យើងគឺពាក្យ a nurse យើងប្រែមកថាគិលានុបដ្ឋាបាទគិលានុបដ្ឋាបាទអញ្ចឹងបើសិនជាយើងនិយាយពីមុខតំណែងការងារ doctor ធំជាង nurse បាទអញ្ចឹង nurse បើយើងនិយាយស្រួលស្ដាប់ទៅគឺជាជំនួយការរបស់ doctor បាទហ្នឹងហើយបាទពាក្យទី4គឺពាក្យ journalist បាទ a journalist យើងប្រែមកថាអ្នកសារព័ត៌មានបាទអ្នកសារព័ត៌មានអ្នកចោះយកព័ត៌មានអីហ្នឹងសុទ្ធតែឈ្មោះរបស់គាត់គឺ journalist បាទការងាររបស់គាត់បាទអញ្ចឹងការងារទី5របស់យើង a waiter យើងប្រែមកថាអ្នករត់តុប៉ុន្តែជាភេទប្រុសបាទពីព្រោះយើងមានអ្នករត់តុភេទប្រុសពាក្យផ្សេងហើយអ្នករត់តុភេទស្រីយើងប្រើពាក្យផ្សេងណាបាទអញ្ចឹង a waiter អ្នករត់តុភេទប្រុសបាទអញ្ចឹងការងារទី6គឺបាទអ្នករត់តុដែរប៉ុន្តែភេទស្រីអញ្ចឹងយើងអានថា a waitress បាទ a waitress កន្លែងនេះទាំងអស់គ្នាអាន a waitress ក៏បាន a waitress ក៏បានទាំងអក្សរ T ហ្នឹងបើយើងនិយាយពី British បញ្ចេញសលេងអក្សរ t បាទ a waitress បាទអញ្ចឹងគឺប្រែមកថាអ្នករត់តុភេទស្រីបាទហ្នឹងហើយការងារទី7របស់យើងគឺ a shop assistant បាទ shop ប្រែថាហាង assistant ប្រែថាជំនួយការបាទអញ្ចឹងយើងប្រែមកជំនួយការហាងបាទ a shop assistant ជំនួយការហាងបាទហើយពាក្យទី8របស់យើងគឺ a receptionist បាទ a receptionist យើងប្រែមកថាអ្នកទទួលភ្ញៀវបាទអញ្ចឹងអ្នកទទួលភ្ញៀវនៅក្នុងសន្តាគារបាទអ្នកទទួលភ្ញៀវគឺគាត់ធ្វើការនៅក្នុងសន្តាគារអ្នកកន្លែងតុកន្លែងការិយាល័យជួរមុខបាទហ្នឹងហើយ a receptionist បាទការងារទី9គឺ a policeman បាទ a policeman
ហ្នឹងយើងអានមួយឲ្យច្បាស់ប៉ុន្តែបើសិនជាពាក្យហ្នឹងយើងអានយកត្រឹមត្រូវ a policeman បាទ man ហ្នឹងអត់លឺ man ទេលឺ man អញ្ចឹង a ហ្នឹងទៅជាសំឡេង វិញណាបាទ a policeman បាទ a policeman យើងប្រែមកថា police ភេទប្រុសបាទ police ភេទប្រុសដោយសារយើងមានពាក្យមួយទៀត a police woman បាទ a police woman គឺ police ដែរប៉ុន្តែ police ស្រីបាទហ្នឹងហើយបាយពាក្យទី11របស់យើងគឺ a factory worker a factory worker បាទ factory ប្រែថារោងចក្រ worker ប្រែថាអ្នកធ្វើការឬក៏កម្មករបាទហ្នឹងហើយកម្មការិនីអញ្ចឹងទៅបាទ a factory worker យើងប្រែមកថាអ្នកធ្វើការរោងចក្រឬក៏យើងប្រែម្យ៉ាងទៀតថាកម្មកររោងចក្រឬក៏កម្មការិនីរោងចក្រអញ្ចឹងទៅបាទហ្នឹងហើយការងារចុងក្រោយរបស់យើងទី12គឺ a taxi driver បាទ a taxi driver taxi ហ្នឹងគឺតាក់ស៊ីណាបងប្អូនគ្នា driver អ្នកបើកបរ a taxi driver យើងប្រែថាអ្នកបើកបរតាក់ស៊ីបាទអញ្ចឹងសំឡេងស្តៀងភាសាខ្មែរដែរ a taxi driver បាទអញ្ចឹងយើងអានទាំងអស់គ្នាម្ដងទៀតអូខេអ្នកនរអាច repeat after me អាចថាតាមខ្ញុំបានដើម្បីឲ្យឆាប់ចេះអានបាទ a teacher a teacher a doctor a doctor a nurse a nurse a journalist a journalist a waiter a waiter a waitress a waitress a shop sorry ម្ដងទៀត a shop assistant a shop assistant a receptionist a receptionist a policeman a policeman a policewoman a policewoman a factory worker a factory worker a taxi driver a taxi driver បាទ very good អញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងរៀនថាតាមឲ្យបានច្រើនដងដើម្បីយើងឆាប់ចេះអានពាក្យហ្នឹងហើយយើងងាយចាំទៀតបាទហ្នឹងហើយពាក្យព័ន្ធនឹងការបកប្រែទាំងអស់គ្នាអាចមើលទៅរំលឹកវាម្ដងហើយម្ដងទៀតយើងនឹងចេះឯងហើយបាទហ្នឹងហើយខ្ញុំនឹងចូលទៅភាគបន្តវគ្គបន្តដែលខ្ញុំនឹងបង្ហាញទាំងអស់គ្នាពីប្រយោគមានប្រយោជន៍មួយចំនួនបាទដែលទាក់ទងទៅនឹងការសួរពីកន្លែងធ្វើការរបស់ហ្នឹងហើយសួរពីកន្លែងធ្វើការបាទអញ្ចឹងយើងចូលទៅប្រយោគទី1របស់យើង Where do teachers work Where do teachers work បាទ Where do teachers work យើងប្រែមកថាតើគ្រូបង្រៀនធ្វើការនៅឯណាបាទអញ្ចឹងសំណួរនេះយើងប្រើសម្រាប់សួរទីកន្លែងដែលពួកគាត់ធ្វើការបាទតើគ្រូបង្រៀនធ្វើការនៅឯណា Where do teachers work អញ្ចឹងចម្លើយគឺ They work in schools They work in schools បាទយើងប្រែមកថាពួកគាត់ធ្វើការនៅក្នុងសាលារៀនបាទពួកគាត់ធ្វើការនៅក្នុងសាលារៀនអញ្ចឹងដូចដែលទាំងអស់គ្នាបានឃើញនៅក្នុងរូបភាពនឹងហើយបាទនេះគឺជាគ្រូបង្រៀនបាទអញ្ចឹងពួកគាត់ធ្វើការនៅក្នុងសាលារៀនបាទហើយប្រយោគបន្ទាប់របស់យើងគឺបាទតើតើនឹងវិជ្ជាបណ្ឌិតអញ្ចឹងសំណួររបស់យើង Where do doctors work Where do doctors work យើងប្រែមកថាតើគ្រូពេទ្យឬក៏វិជ្ជាបណ្ឌិតអញ្ចឹងកន្លែងនេះខ្ញុំសូមប្រែគ្រូពេទ្យតើគ្រូពេទ្យធ្វើការនៅឯណាបាទហើយចម្លើយ
they work in hospitals បាទ they work in hospitals បាទ hospitals គឺមន្ទីរពេទ្យណាទាំងអស់គ្នាបាទ in ប្រែថានៅក្នុងបាទអញ្ចឹងយើងប្រែមកពួកគាត់ធ្វើការនៅក្នុងមន្ទីរពេទ្យបាទហ្នឹងហើយងាយបាទយើងចូលទៅប្រយោគបន្ទាប់ទៀត Where do waiters work Where do waiters work បាទ waiters អ្នករត់តុប្រុសបាទអញ្ចឹងកន្លែងនេះខ្ញុំដាក់តែ waiters ខ្ញុំចង់សរុបទាំង waitress ដែរអញ្ចឹងទាំងអស់គ្នាកន្លែងនេះយល់ណាគឺខ្ញុំសរុបទាំងអស់ Where do waiters work តើអ្នករត់តុគាត់ធ្វើការនៅឯណាបាទហ្នឹងហើយចម្លើយ they work in នៅណា restaurants បាទ restaurants អញ្ចឹងពួកគាត់ធ្វើការនៅក្នុងភោជនីយដ្ឋានបាទ restaurants ភោជនីយដ្ឋានបាទហ្នឹងហើយប្រយោគបន្ទាប់របស់យើងគឺ shop assistants បាទអញ្ចឹងសំណួររបស់យើង Where do shop assistants work បាទ Where do shop assistants work តើជំនួយការហាងធ្វើការនៅឯណាបាទគាត់ធ្វើការឯណាជំនួយការហាងអញ្ចឹងទាំងអស់គ្នាអាចឃើញនៅក្នុងរូបភាពហ្នឹង They work in shops បាទ shop ហ្នឹងប្រែថាហាងបាទអញ្ចឹងពួកគាត់ធ្វើការនៅក្នុងហាងបាទ They work in shops ពួកគាត់ធ្វើការនៅក្នុងហាងបាទជំនួយការហាងគាត់ធ្វើការនៅក្នុងហាងបាទនឹងហើយប្រយោគបន្ទាប់របស់យើងបាទសំណួរបន្ទាប់របស់យើង Where do factory workers work បាទ factory workers អ្នកធ្វើការរោងចក្របាទបុគ្គលិករោងចក្រយើងប្រែមកថាតើកម្មកររោងចក្រធ្វើការនៅឯណាបាទ Where do factory workers work អញ្ចឹងយើងឆ្លើយមក They work in factories យើងប្រែថារោងចក្រកន្លែងនេះយើងលុប y ថែម ies ដោយសារវាជាពហុវចនៈបាទ plurals They work in factories ពួកគាត់ធ្វើការនៅក្នុងរោងចក្របាទទាំងអស់គ្នាឃើញនៅក្នុងរូបភាពហ្នឹងហើយបាទគាត់ធ្វើការនៅក្នុងរោងចក្រ How about you or what about you ចុះអ្នកទាំងអស់គ្នាវិញបាទទាំងអស់គ្នាដែលកំពុងតែមើលកំពុងតែស្ដាប់ហ្នឹងតើអ្នកទាំងអស់គ្នាធ្វើការអីបាទចុះអ្នកវិញ What's your job បាទតើអ្នកធ្វើការងារអ្វីបាទWhat's your job Where do you work បាទ Where do you work តើអ្នកធ្វើការនៅឯណាហ្នឹងហើយអញ្ចឹងសំណួររបស់ខ្ញុំទៅអ្នកទាំងអស់គ្នា What's your job តើទាំងអស់គ្នាធ្វើការអីបាទរាល់ថ្ងៃហ្នឹងធ្វើការអី and where do you work ហើយតើអ្នកទាំងអស់គ្នាធ្វើការនៅឯណាបាទអញ្ចឹងបើអ្នកទាំងអស់គ្នាជាអ្នកលក់ដូរយើងឆ្លើយមកថាI'm a seller អញ្ចឹងទៅបាទ I'm a seller បើទាំងអស់គ្នាជាសិស្សទេ I'm a student បាទ I'm a student ហ្នឹងហើយអញ្ចឹងជាមន្ត្រីរាជការgovernment officials បាទហ្នឹងហើយអញ្ចឹងមានការងារជាច្រើនទៀតហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកតែ12ការងារហ្នឹងសិនហើយថ្ងៃក្រោយនឹងបន្ថែមការងារច្រើនទៀតអញ្ចឹងការងារ12ហ្នឹងជាការងារដែលសាមញ្ញជាការងារដែលមានអ្នកស្គាល់ច្រើនហើយជាការងារមូលដ្ឋានគ្រឹះសម្រាប់យើងកម្រិតរបស់យើង elementary ណាបាទហ្នឹងហើយអញ្ចឹងម្ដងទៀតខ្ញុំ suggest សំណូមពរឬក៏ផ្ដល់ជាយោបល់ទាំងអស់គ្នារៀនអានឲ្យបានច្រើនទៅរំលឹកវាហើយវានឹងចាំដោយឯងហើយបាទហ្នឹងហើយអ
chẳng còn pay bà sân chia dương tớp ta riêng pia nâng mà đòn được cái pi đòn ở tuần chấm còn al pay nâng này dương chua vì tràn đòn tới vì nâng chăm ai nhảy bà ta dương tơ mà prao tiền á bà jobs and places of work. Number 1, a teacher. 2, a doctor. 3, a nurse. 4, a journalist. 5, a waiter. 6, a waitress. 7, a shop assistant. 8, a receptionist. 9, a policeman. 10, a policewoman. 11, a factory worker. 12, a taxi driver. That's very good, thank you. I hope you can repeat after me. Well, so this video come to the end. Thank you very much for watching from the beginning until the end. Okay, so please hit subscribe if you haven't subscribed yet. Hit like, share and comment. If you have any topic want to request me to make the video about, you can write in the comment section. Finally, thank you very much everyone again. See you in the next video. Bye bye.